សូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលបានមកកាន់ USKK Share Channel របស់ខ្ញុំក្នុងវេលាគ្រានេះហើយខ្ញុំមានបេតិកសមណោះរីករាយនឹងចែកជូនឬមួយក៏ចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាអំពីឡាន 2010 Nissan Vera នេះវាមានពណ៌ខៀវប៉ុន្តែខ្ញុំចែករំលែកពណ៌សប៉ុន្តែ Nissan នេះជា Nissan Vera ST គឺ 2010 Nissan Vera S ហើយនៅក្នុង Nissan ទាំងអស់នេះបងប្អូនមើលទៅឃើញថាវាមានពណ៌ស្អាតល្អពណ៌ស ហើយនឹងអ្វីផ្សេងៗទៀតក៏វានៅស្អាតល្អដែរហើយនឹងនិយាយអំពីតម្លៃប៉ុន្តែឥឡូវនេះគ្រាន់តែបង្ហាញឡានជាមុនសិនតើឡានខាងមុខខាងក្រោយតើវាមានត្រង់ត្រីដូចម្ដេច គេថាថា hatchback Nissan 2010 Nissan Vera S hatchback ហ្នឹងគឺវាអត់មានកគូទេ នឹងហ្នឹងគឺគគូតវាខ្លីៗអញ្ចឹងហើយអញ្ចឹងបានបង្ហាញទៅដល់បងប្អូនយើងទាំងអស់គ្នាឲ្យបានឃើញគឺថារៀងវាស្អាតតូចល្មមហើយវាអត់ធំទេអត់ធំប្រមាណទេណាហើយតម្លៃវិញវាប្រមាណគឺ $4,995 Nissan នេះគឺវាមានត្រង់ត្រីយ៉ាងម៉េចខ្លះហើយនឹងភិនភាគវាយ៉ាងម៉េចខ្លះនឹងតម្លៃវា $4,995 នេះគឺម៉ាយវា 116,773 ហើយនឹងពណ៌ខាងក្រៅរបស់វាគឺពណ៌សហើយនឹងមានទ្វារប៉ុន្មានគឺទ្វារ4ហើយនឹងតើកង់វាទាំង4យ៉ាងម៉េចដែរគឺកង់វាគឺ front wheel drive គឺវាអត់មានវិលទាំង4ទេណាគឺវាវិលតែ2ខាងមុខទេហើយងាយស្រួលក្នុងការបើកលើស្នូហើយតើ transmission មិនដែរអូឡាមេរិកគឺប្រអប់ហ្គែរវានឹងគឺប្រអប់ដាក់លេខវានឹងគឺអូតូម៉ាទិកមិនបាច់ដាក់លេខទេក៏វាទៅដែរហើយនេះខ្ញុំនឹងបញ្ជាក់តម្លៃឲ្យបងប្អូនយើងមើលម្ដងទៀតប៉ុន 1.8L គឺថាក្នុងមួយម៉ាយវាប្រើតាគាស់គឺផ្សាំងតែមួយលីត្រចុច8ទេហើយឡាននេះគឺវាទូចល្មមហើយជាតម្លៃបង្គួរនៅក្នុងសហរដ្ឋអាមេរិកប៉ុន្តែនេះជា Nissan 2010 Vera L Vera សុំទោស Vera S ហ្នឹងហើយ 2010 Nissan Vera S ហើយតម្លៃវាម្ដងទៀត$4,995 ហើយម៉ាយរបស់វា$10,673 ហើយនឹងកលរវាគឺពណ៌សគឺខាងក្នុងមានពណ៌ខ្មៅហើយចកេះលេខវាបងប្អូនមើលឃើញទេគឺចកេះលេខវាគឺអូតូម៉ាទិកនឹងចកេះជាអូតូម៉ាទិកទាំងអស់ហើយនេះការបង្ហាញនៅ ខាងក្នុងហើយបងប្អូនមើលកន្លែងមើលស្ពីតរបស់វាគឺមូលមូលអញ្ចឹងគឺនៅក្នុងសហរដ្ឋអាមេរិកនៅពេលដែលគេទិញឡានគឺគេបង្ហាញនៅអ្វីៗទាំងអស់គឺគេថតជារូបភាពក្តីគេថតជាអ្វីៗក្តីគឺគេបង្ហាញយើងទាំងអស់ហើយនឹងមើលទៅគឺថាមូលមូលល្អមើលណាស់ឃើញទេ16,783ហើយនេះគឺថាអូតូម៉ាទិកគឺទ្វារបិទបើកជាអូតូម៉ាទិកមានឡុកមានអានឡុកគឺផិនរបស់គេហ្នឹងគឺគេបង្ហាញឲ្យយើងថាមុននឹងយើងទិញហ្នឹងតើមានអ្វីៗហើយម៉ាស៊ីនវាគឺ engine 4 cycle 1.8L ហ្នឹងហើយ
មានន័យថាម៉ាស៊ីនវា4ម៉ាស៊ីនទេហើយក្នុងមួយម៉ាយគឺវាស៊ីហ្គាស1លីត្រ.8ហ្នឹងគឺវាមានម៉ាស៊ីនតូចមែនតើឥឡូវខ្ញុំនាំបងប្អូនទៅមើល dealer បន្តិចប៉ុន្តែអានេះវាមានពណ៌ខៀវទេគឺខ្ញុំបានថតមកពណ៌ខៀវខ្ញុំអត់បានទៅថតពណ៌សទេហើយអានេះវា2009ខុសគ្នាមួយឆ្នាំប៉ុន្តែត្រង់ត្រាយវាដូចគ្នាទេប៉ុន្តែហើយខ្ញុំព្រមទាំងថតឡានគឺថាឡានខ្ញីខ្ញុកគឺសពគ្រប់ទាំងអស់ឡានអីក៏ថតដែរហើយក៏ថតចែកជូនបងប្អូនយើងទាំងអស់គ្នាមើលព្រោះឡានទាំងអស់នេះគឺអានេះ Nissan Vera SL ហើយ2009ហើយនេះគឺជា Volvo គឺ dealer នេះគឺ dealer តូចទេដែលខ្ញុំចូលទៅដើម្បីថតហ្នឹងហើយប៉ុន្តែនៅថល dealer ធំធំច្រើនទៀតហើយគ្រាន់ថាខ្ញុំថតពីឡានពីសហរដ្ឋអាមេរិកទៅចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាដើម្បីបានមើលកំសាន្តទាំងអស់គ្នានេះ share relate ហើយតើឡានក្នុងសហរដ្ឋមានតម្លៃប្រមាណគឺ4-5000 2-3000អីក៏មានដែរដែលឡានអាចប្រើបានប៉ុន្តែឡានទាំងអស់នេះយើងអាចយកមកជួសជុលបន្តិចបន្តួចប៉ុន្តែគ្រាន់ថាតម្លៃឡាន$3,000អីអាចប្រើបានហើយហើយបងប្អូនមើលនោះ5,449 $ ហើយយើងអាចប្រើបានហើយប៉ុណ្្នឹងហើយគេដាក់តម្លៃ2010ហើយនេះជាដែល Mercury ហើយគឺឡាន dealer តូចតូចអញ្ចឹងគឺគេលក់ដាក់លក់សពគ្រប់ទាំងអស់គឺគ្រប់ម៉ូតគ្រប់ម៉ាកអ្នកយកទៅដូរហ្នឹងគឺដូរទៅហើយគេឲ្យឡានដែលយើងចង់ទិញហ្នឹងទៅគឺគេទុកឡានចាស់នៅហ្នឹងឡានយើងហ្នឹងមាននៅឡានយើងហ្នឹងហើយការចែករំលែកមានប្រមាណប៉ុណ្ណេះហើយសូមថ្លែងអំណរគុណក្រៃលែងបងប្អូនដែលបានគាំទ្របងប្អូនមានសំណួរអីសូមលីបខមមិនហើយបើចង់ដឹងអំពីឡានអ្វីៗសូមខមមិនទៅខ្ញុំនឹងថតនឹងពន្យល់នីយចៃជូនទៅដល់បងប្អូនយើងបានមើលកំសាន្តទាំងអស់គ្នាអញ្ចឹងក៏សូមជម្រាបលានិងចាំជួបបងប្អូនទាំងអស់គ្នានៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតសូមជម្រាបលា